ក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ញត្តិពីស្ថានភាពអកាសធានចាប់ពីថ្ងៃទី26ខែមិថុនាដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2022ដូចតទៅដោយយោងតាមសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអកាសធានចាប់ពីថ្ងៃទី26ខែមិថុនាដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2022ដែលនៅថ្ងៃទី26ដល់ថ្ងៃទី31ខែមិថុនាអធិពល២សម្ពីតទីបឥណ្ឌូនេស៊ីក្នុងគម្រិតខ្សែយនៅថ្ងៃទី1ខែកុម្ភៈអធិពល២ត្រនងសម្ពីតខ្ពស់ចិនក្នុងគម្រិត សៅរ៍ស្ថានភាពបែបនេះនឹងធ្វើឲ្យ1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាពី23ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាពី34ទៅ37អង្សាសេនៅថ្ងៃទី29ខែមិថុនាដល់ថ្ងៃទី1ខែកុម្ភៈអាចនឹងមានភ្លៀងក្នុងកម្រិតខ្សោយជាអនឡឺ2បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងកំពង់រៀបអេសានសីតុណ្ហភាពអបបរមាមានពី23ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី 34ទៅ37អង្សាសេនៅថ្ងៃទី30ខែមិខរាដល់ថ្ងៃទី1ខែកុម្ភៈអាចនឹងមានភ្លៀងក្នុងកម្រិតខ្សោយជាអនឡឺ3តមុនមត់សមុនសេតនៈភាពអបបរិមាមានពី23ទៅ25អង្សាសេសេតនៈភាពអតេបរិមាមានពី30ទៅ33អង្សាសេអាចនឹងមានភ្លៀងក្នុងកម្រិតខ្សោយអាស្រ័យស្ថានភាពអាកាសធាតុដោយបានជម្រាបជូនសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាន